អូជាស្រួលឡាស់ញោម
ានតតតាមពេលនៅ24អង្គរដ្ឋរតីករណាមានដងឡងលៃតាមរឿងជាហេតុបង្កើតអសន័យជាដងប្រប្រៃលៃតាមអែតកម25ត្រង់ប្រដល់ព្រះព្រះញាតិអង្គព្រះលោកនាថបដិហាយឺតយឺតញោមចាំមានតែព្រះញាតិវងសាញោមត្រូវតាមអត្តនកងពីពុទ្ធវង26ត្រង់គង់ទួតក្នុងធម៌បរិស័ទណាល្អមានធម៌ត្រង់ត្រង់ណាអរមតនីនៅគុណនៃកិរវៈសរសាទួត្រង់ព្រះធម៌28ត្រង់គង់ចាំដល់សាបាមានដល់ណានៃបុណ្យតាល្អពេលចិត្តក៏សាជាចៃត្រង់ចាប់ប្រាពោត្រានាណែនៅ28ត្រង់ត្រង់កាក់បាត់កាត់បាត់ខ្វាត់ត្រៃផាន់មានក្បាត់ស្ដេចសំបងបែងពុទ្ធិចៃត្រង់ជាត្រង់ត្រមដងនឹងទៅដល់29ត្រង់ត្រង់ស្័យមាំងសាក្នុងកាយត្រង់តាមអនុឋានកាយាបណ្ដាបាទចុងត្រៃជាទៀតតៃរោមង្សាហរកៃបរិបត្តិតំអបសាត្រង់បានចោជាបត់ដឹកដឹកទៀតជាក្រាតបងផុតបីពួតតែកាន់បរិបត្តិត្រួយហើយត្រង់ផុតអង្គហានរីខ្ញុំបងគប់បានទៀតគួព្រះតតមាព្រះធនណៃណាប្រទៀងព្រះកំព្រះផងតៃណាចតាលោកផុតសូមអនុមោទនាសូមញាតិញោមត្រៃអរអនុមោទនានៅការដង្ហែអសលហបុជាដោយជាដង្ហែទៀនចំណាំព្រះវស្សាសម្ពុតសាដកៈសម្រាប់ប្រគេនព្រះសង្ឃអត់ទេ
ាច្បាប់រដ្ឋកំណត់ហើយបានកំពុងណែអាចារ្យថាថាបុណ្យទានត្រៀមកម្មបងប្អូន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 
ត្រៃឡាងត្រៃឡាងបានបានបានបាទយោរៀបរៀងតាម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 បែបនេះអូអរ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 
ព្រះពុទ្ធមានសេរីព្រះត្រង់ជាមីហើយត្រង់ជាមីហើយមានចិត្តបាទជាមានចិត្តបាទចាញ់ព្រះអង្គហើយចាញ់ព្រះអង្គហើយប
ធានីអនុមោទនាផលការដល់ហើយនៅអាចសលហបុជាព្រះអាចារ្យពេលនេះសូមអនុមោទនាសូមអនុមោទនាហត្ថកិច្ចលាបមួយទៀងអាឡ័យសូមអនុមោទនាចាប់ដើមចូល